នាយករដ្ឋមន្ត្រីផ្ញើសាររំលែកទុក្ខដល់ក្រុមគ្រួសារសពអាកាសយានដឹកទាំងពីរដែលបានជួបគ្រោះថ្នាក់ទុកចូលរួមសម្ដែងនៅមរណទុក្ខដ៏ក្រៀមក្រំនិងសោកសង្រេងបំផុតជូនដល់ក្រុមគ្រួសារនៃសពអាកាសយានដឹកសុនផល្លានិងអាកាសយានដឹកខេងឆៃយុទ្ធចំពោះការបាត់បង់នៅកូនប្រុសស្វាមីឪពុកល្អជាទីស្រឡាញ់រកទីបំផុតគ្មាននិងការបាត់បង់ដ៏ធំធេងសម្រាប់ជាតិនៃកងយោធពលខេមរៈភូមិន្ទទាំងមូលនៅនាយទាហានដែលមានឆន្ទៈសមត្ថភាពនិងទឹកចិត្តស្នេហាជាតិគួរជាទីសោកស្ដាយត្រណោះអាឡោះអាឡៃជាពន់ពេកខ្លឹមសារខាងលើគឺជាសាររំលែកទុក្ខរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាផ្ញើជូនក្រុមគ្រួសារនិងសាច់ញាតិអាកាសយានិកដែលបានពលីជីវិតនៅក្នុងហេតុការណ៍ធ្លាក់ឧទ្ធម្ភាគចៈនៅស្រុកវាលវែងខេត្តពោធិ៍សាត់ខ្លឹមសារនៃសាររំលែកទុក្ខនេះត្រូវបានបង្ហោះលើទំព័រ Facebook ផ្លូវការរបស់សម្ដេចនៅប្រមាណម៉ោងក្រោយសពអាកាសយានិកទាំងពីរត្រូវបានកងកម្លាំងរុករកឃើញជាបន្តបន្ទាប់នៅថ្ងៃទី29/30ខែកក្កដាឆ្នាំ2024សូមរំលឹកថាឧទ្ធម្ភាគចៈយោធាដែលបានធ្លាក់បានបាត់ពីប្រព័ន្ធទំនាក់ទំនងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ហើយត្រូវបានរកឃើញលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ក្រោយចំណាយពេលរុករកអរិយៈពេល17ថ្ងៃសាកសពអាកាសយានិកម្នាក់ឈ្មោះខេងឆៃយុទ្ធរកឃើញថាស្លាប់នៅនឹងកៅអីឧទ្ធម្ភាគចៈចំណែកឯសពលោកសុនផល្លារកឃើញនៅលើភ្នំចម្ងាយជាង200ម៉ែត្រពីទីតាំងធ្លាក់ឧទ្ធម្ភាគចៈមកដល់ពេលនេះក្រសួងការពារជាតិនៅមិនទាន់បញ្ជាក់ពីមូលហេតុជាក់លាក់ដែលបណ្តាលឲ្យឧទ្ធម្ភាគចៈធ្លាក់នោះទេបើតាមលោកឧត្តមសេនីយ៍អេតរ៉ាត់អគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទដែលដឹកនាំប្រតិបត្តិការរុករកដោយផ្ទាល់បានប្រាប់ថាបំណែកយន្តហោះដែលធ្លាក់មិនទាន់អាចយកចេញបានទេជាបណ្ដោះអាសន្នគឺប្រមូលយកតែបំណែកនឹងគ្រឿងសំខាន់មានប្រអប់ខ្មៅជាដើមដើម្បីដឹងពីមូលហេតុនៃការធ្លាក់ឧទ្ធម្ភាគចៈ